anh có kết từ trong cài prai đai vị bol,ប៉ុន្តែយើងនៅជនបទដាច់ស្រយាលបែបនេះតើមានអីក្រៅពីធ្វើស្រែចម្ការនឹងចូលព្រៃឯទៅលើក្បាលភ័ក្រមួយទំហឹងភ័ក្រដួលទៅលើដីឈាមហូរស្រោចពេញផ្ទៃមុខវិបុលយើងជាមិត្តនឹងគ្នាតាំងពីតូចមកយើងធ្លាប់ស្បត់ថារួមសុខរួមទុក្ខជាមួយគ្នាមិនក៏ឯងបំផ្លាញមិត្តភាពយើងដោយសារតែដុំលោហៈធាតុអស់ទាំងនេះយើងមិនអាចត្រឡប់ទៅដូចដើមវិញបានទេវិបុលនៅពេលដែលឯងលើកដំបងវាយក្បាលអញបានវាយបំបែកមិត្តភាព20ឆ្នាំរបស់យើងខ្ទេចគ្មានសល់រឿងរលកទឹកស្ទឹងចាស់លើខ្ទមឈើចាស់ក្បែរមាត់ស្ទឹងវេលាថ្ងៃរៀបលេងភ័ក្រនិងវិបុលកំពុងអង្គុយលើគ្រែឫស្សីបន្ទាប់ពីត្រឡប់មកពីកោះដំឡូងព្រៃហើយភ័ក្រអញគិតថាមួយរយៈពេលនេះជីវភាពយើងទាំងពីរអ្នកលំបាកពេកហើយប្រមូលផលស្រូវក៏មិនសូវបានដំឡូងព្រៃក៏កាន់តែក្រអញមានគិតចង់ធ្វើអីបន្ថែមទៀតទេវ៉ៃអញក៏គិតតែចង់កែប្រែដែរវិបុលប៉ុន្តែយើងនៅជនបទដាច់ស្រយាលបែបនេះតើមានអីក្រៅពីធ្វើស្រែចម្ការនឹងចូលព្រៃអញឮថាអ្នកភូមិខាងជើងគេនាំគ្នាទៅរកមាសនៅចលងភ្នំខ្មៅបានច្រើនណាស់ប៉ុន្តែផ្លូវនោះគ្រោះថ្នាក់ក៏ខ្លាំងដែរមាសនៅចលងភ្នំខ្មៅអភ័ក្រឯងស្គាល់ផ្លូវចូលទៅទីនោះតើមែនទេក្រាញ់កាលពីមុនឪពុកអញធ្លាប់នាំឯងទៅតើមែនហើយប៉ុន្តែឪអញផ្ដាំថាកន្លែងនោះមានលងមានជ្រោះនិងសត្វសាហាវច្រើនណាស់បើប្រហែសគឺនឹងបាត់បង់ជីវិតម្យ៉ាងទៀតអញមានតែផែនទីចាស់មកផ្ទាំងដែលឪអញបន្សល់ទុកឲ្យប៉ុណ្ណោះយើងជាបងប្អូននឹងគ្នារស់ជាមួយគ្នាស្លាប់ជាមួយគ្នាអញជឿជាក់លើអញអត់យើងទៅជាមួយគ្នាទៅរកមាសនោះមកចែកគ្នាពាក់កណ្ដាលម្នាក់នោះជីវិតយើងនឹងលែងលំបាកទៀតហើយអញជឿលើអញនៅវិបុលអញជាមិត្តភក្តិតែម្នាក់គត់ដែលអញមានអញ្ចឹងស្អែកព្រលឹមឡើងយើងរៀបចំស្បៀងនឹងធ្វើដំណើរទៅនៅខាងក្នុងរូងភ្នំដងងងឹតនៃជ្រលងភ្នំខ្មៅមានថង់ស្បែកចាស់មួយដែលពោពេញទៅដោយដុំមាសនៅកណ្ដាលរូងវិបុលមើលចុះមាសពិតមែនសុបិនយើងខ្លាយជាការពិតហើយយើងអាចយកមាសនេះទៅដោះដូរទិញដីទិញកបីធ្វើផ្ទះធំបានហើយវិបុលឈរពីក្រោយភ័ក្រសម្លឹងមើលថង់មាសដោយភ្នែកក្រហមហើយក្នុងចិត្តបានគិតថាបើចែកគ្នាពាក់កណ្ដាលអញបានតែពាក់កណ្ដាលទេប៉ុន្តែបើមាសនេះជារបស់អញតែម្នាក់ឯងអញនឹងក្លាយជាអ្នកមានបំផុតតោះវិបុលយើងប្រញាប់ចេញពីទីនេះមុនពេលមេឃងងឹតទៅភ្លាមនោះវិបុលបានទាញដំបងឈើយ៉ាងរឹងមាំវាយទៅលើក្បាលភ័ក្រមួយទំហឹងភ័ក្រដួលទៅលើដីឈាមហូរស្រោចពេញផ្ទៃមុខវិបុលឯងធ្វើអីហ្នឹងសុំទោសផងណាភ័ក្រមាសនេះមានតម្លៃណាស់អញមិនចង់ចែកវាឲ្យនរណាម្នាក់ទេសូម្បីតែឯងវិបុលយើងជាមិត្តនឹងគ្នាតាំងពីតូចមកយើងធ្លាប់ស្បត់ថារួមសុខរួមទុក្ខជាមួយគ្នាមិនក៏ឯងបំផ្លាញមិត្តភាពយើងដោយសារតែដុំលោហៈធាតុអស់ទាំងនេះមិត្តភាពវាមិនអាចទិញបាយហូបបានទេភ័ក្រនៅកន្លែងដាច់ស្រយាលបែបនេះគ្មាននរណាម្នាក់ដឹងថាអញធ្វើអីឯងទេអញនឹងទុកឲ្យឯងស្លាប់នៅក្នុងរូងភ្នំនេះចុះនៅមាត់អន្លង់ជ្រៅពេលយប់ងងឹតមានភ្លៀងធ្លាក់ស្រោចស្រពនឹងផ្គរលាន់រំពងព្រៃវិបុលបានរអិលជើងធ្លាក់ចូលទៅក្នុងអន្លង់ចង្អៀតមួយធ្វើឲ្យជើងគេបាក់មិនអាចវាឡើងបានឯថង់មាសក៏បានធ្លាក់រប៉ាត់រប៉ាយចូលទៅក្នុងភក់វិបុលស្រែកយំដោយការឈឺចាំដៃព្យាយាមតោងឫសឈើតូចមួយជួយផងអូយមានអ្នកណានៅចិត្តនេះទេជួយខ្ញុំផងជើងខ្ញុំបាក់ហើយអូយភ្លាមនោះស្រាប់តែមានស្នូជើងដើរត្រេតត្រោតនិងសំឡេងឈើច្រត់
ប៉ះនឹងដីឆ្ពោះមកកាន់មាត់អន្លង់ភ័ក្រដែលមានរុំក្បាលដោយក្រមានិងឈាមក្រៀមជាប់ផ្ទៃមុខបានដើរមកឈរនៅមាត់អន្លង់ហើយសម្លឹងមើលចុះទៅក្រោមវិបុលបានងើយមុខឡើងឃើញភ័ក្រកណ្ដាលពន្លឺភ្នែកបន្ទោលគេក៏បើកភ្នែកធំធំទាំងរន្ធន់ហ៎ភ័ក្រឯងមិនទាន់ស្លាប់ទេអីភ័ក្រឈរស្ងៀមរួចហើយគេក៏ឆ្លើយតបដោយសំឡេងដ៏ត្រជាក់ដូចទឹកភ្លៀងអញមិនទាន់ស្លាប់ទេវិបុលប៉ុន្តែចិត្តស្មោះត្រង់របស់អញចំពោះឯងវាបានស្លាប់បាត់ទៅហើយវិបុលប្រែទឹកមុខសុំក្តីអង្វរព្រមទាំងលើកដៃសំពះភ័ក្រមិនសម្លាញ់ឯងមកជួយអញមែនទេជួយយកអញឡើងទៅលើផងជើងអញបាក់ហើយអញឈឺណាស់អូយហើយមាសទាំងអស់នេះអញឲ្យឯងវិញទាំងអស់អញមិនយកមួយដុំទេសុំឲ្យតែឯងជួយអញផងចុះភ័ក្រសម្លឹងមើលទៅដុំមាសនៅក្នុងភក់រួចសម្លឹងមើលមុខវិបុលមាសឯងនៅតែគិតថាមាសអាចទិញគ្រប់យ៉ាងបានទៀតមែនទេវិបុលកាលពីឯងរៀបនឹងវាយក្បាលអញតើឯងមានគិតដល់ពាក្យថាមិត្តសម្លាញ់នេះទេអញខុសហើយអញលោកលុនអញបិទភ្នែកងងឹតមួយភ្លែនឯងជាមនុស្សចិត្តល្អតាំងពីតូចមកឯងតែងតែអត់ទោសឲ្យអញលើកនេះជួយអញមកគ្រាទៀតមកយើងត្រឡប់ទៅភូមិវិញធ្វើជាបងប្អូននឹងគ្នាដូចដើមណាយើងមិនអាចត្រឡប់ទៅដូចដើមវិញបានទេវិបុលនៅពេលដែលឯងលើកដំបងវាយក្បាលអញបានវាយបំបែកមិត្តភាព20ឆ្នាំរបស់យើងខ្ទេចគ្មានសល់ឯងមិនបានជ្រើសរើសអញទេឯងជ្រើសរើសយកមាសភ័ក្រកុំទុកអញចោលនៅទីនេះអីណាបើឯងទៅគឺគ្មាននរណាមកទីនេះទេអញនឹងដេកស្លាប់នៅទីនេះហើយមាសដែលឯងចង់បានរហូតដល់ហ៊ានក្បត់មិត្តភាពឥឡូវវានៅក្បែរឯងហើយអញរក្សាវាទុកចុះភ័ក្រកុំទៅអីភ័ក្រអញសុំទោសណាអញសុំទោសភ័ក្រដើរចាកចេញទៅក្នុងភាពងងឹតនិងភ្លៀងធ្លាក់យ៉ាងស្ងៀមស្ងាត់ដោយមិនងាកក្រោយវិញឡើយសំឡេងស្រែកអង្វរកររបស់វិបុលត្រូវបានលេចបាត់ទៅក្នុងសំឡេងផ្គរលាន់និងខ្យល់ព្យុះលើខ្ទមឈើក្បែរមាត់ស្ទឹងវេលាព្រឹកប្រហៀមមេឃស្រឡះទឹកស្ទឹងហូរយ៉ាងស្ងប់ស្ងាត់ភ័ក្រអង្គុយលើគ្រែឫស្សីតែម្នាក់ឯងមានបង់រុំក្បាលគេលើកត្រឡោកដងមកមើលរួចសម្លឹងទៅកន្លែងដែលវិបុលធ្លាប់អង្គុយហើយក៏ពោលឡើងតែម្នាក់ឯងដោយសម្លេងស្រទន់ប៉ុន្តែពោពេញដោយភាពសោកសៅមាសមួយថង់អាចទិញដីទិញផ្ទះបានប៉ុន្តែវាមិនអាចទិញទឹកចិត្តមនុស្សនិងមិត្តភាពដែលបាត់បង់ទៅវិញបានឡើយភ័ក្រចាក់ទឹកពីត្រឡោកដូងចុះទៅលើដីរួចដកដង្ហើមធំហើយគេមើលទៅរលកទឹកស្ទឹងដែលកំពុងហូរទៅមុខមិនដែលត្រឡប់មកវិញចប់ដោយបរិបូរណ៍សូមអរគុណ